សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីនាយចយរងចាំយ៉ាងអន្តរសាចង់ឃើញមកកូនប្រុសលើកដំបូងក្នុងជីវិតអាពាហ៍ពិពាហ៍តារាកំ pl ែងមុខចម្លែកនាយចយកំពុងរងចាំការចាប់កំណើតរបស់កូនប្រុសលើកដំបូងយ៉ាងអន្តរសានៅក្នុងជីវិតអាពាហ៍ពិពាហ៍រហូតមកដល់ពេលនេះភរិយានាយចយកំពុងពពោះកូនប្រុសនៅក្នុងផ្ទៃប្រមាណជា5ខែហើយភរិយារបស់នាយចយកំពុងថែរក្សាសុខភាពកូននៅក្នុងផ្ទៃយ៉ាងយកចិត្តទុកដាក់បំផុតចាភរិយារបស់នាយចយបានអះអាងថាចាប់តាំងពីមានផ្ទៃពោះមកស្វាមីរបស់ខ្លួនញញឹមបិទមាត់មិនចិត្តឡើយនាងបញ្ជាក់ថាក្នុងពេលដែលកាន់តែគៀកមកដល់ថ្ងៃសម្រាលនាយចយរត់តែអន្តះសាចង់ឃើញមកកូនប្រុសលើកដំបូងដែលនឹងចាប់កំណត់ឃើញពត់លើថ្ងៃដំណក់ឈាមលើកដំបូងរបស់នាយចយនិងភរិយានាពេលនេះក៏បានការទទួលចាក៏បានទទួលការអបអរសាទរយ៉ាងខ្លាំងផងដែរពីសំណាក់ប្រិយមិត្តអ្នកគាំទ្រនិងអ្នកសិល្បៈដូចគ្នាចំណងដៃកូនប្រុសនាយចយពេលនេះគឺជាការរឹតចំណងអាពាហ៍ពិពាហ៍របស់នាយចយនិងភរិយាកាន់តែមានភាពផ្អែមល្ហែមនិងកាន់តែរឹងមាំថែមមួយកម្រិតទៀតគួររំលឹកថាតារាកំ pl ែងលោកភិចខ្សែហៅនាយចយបានសម្រេចរៀបការជាមួយអ្នកនាងចាស់ជាមួយនាងប៉ុកខ្វាន់ឌីជាកូនអ្នកខេត្តពោធិ៍សាត់មានការងារជាជាងសម្អាងការចាសសម្រាប់ព័ត៌មានដែរគឺសូមបញ្ចប់តែត្រឹមហ្នឹងចាំមុននឹងជម្រាបលាសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា